ឺជាសាស្ត្រាចារ្យភាសាបារាំងនៃវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាហៅថាហៅកាត់ Technology នេះខ្ញុំដឹងថាលោកជួយចាត់អានសិភៅមែនតើតើតើសិភៅអាចផ្លាស់ប្ដូរជីវិតរបស់មនុស្សទេហើយជាពិសេសសិភៅបានផ្លាស់ប្ដូរជីវិតលោកបែបណាខ្លះបាទអរគុណច្រើនបាទសំណួរល្អមែនទែនហើយខ្ញុំគឺជាមនុស្សម្នាក់ដែលចូលចិត្តការអានតាំងពីក្មេងជាពិសេសគ្រួសាររបស់ខ្ញុំគឺជាគ្រួសារមួយដែលស្រឡាញ់ការអប់រំហើយឪពុកខ្ញុំគឺជាអ្នកដែលស្រឡាញ់សិភៅមែនទែនខ្ញុំចាំបានថាការពីខ្ញុំនៅពីតូចនេះគឺសិភៅឪពុកខ្ញុំមានទាំងជាពិសេសមានជាភាសាអង់គ្លេសគឺមានច្រើនហើយដំណើរជីវិតយើងពីក្មេងនឹងដែលយើងធ្លាប់ឆ្លងកាត់យើងដើរពីកន្លែងមួយទៅកន្លែងមួយនោះក៏ឪពុកខ្ញុំបងប្អូនខ្ញុំរែកសិភៅទៅជាមួយដែរជាមួយនឹងចានឆ្នាំងខ្លាអាវអីរបស់យើងនឹងអញ្ចឹងការស្រឡាញ់សិភៅរបស់ខ្ញុំនឹងគឺមានតាំងពីក្មេងមកហើយដោយសារតែគ្រួសារខ្ញុំនឹងហើយបានធ្វើឲ្យខ្ញុំនឹងចាប់ផ្ដើមមានន័យថាចាប់អារម្មណ៍ទៅលើការអានបន្តិចម្ដងបន្តិចម្ដងហើយទោះបីជាមកដល់ថ្ងៃនេះក៏ខ្ញុំបានអានសិភៅដែរគឺខ្ញុំបានអានគឺខ្ញុំគិតថារាប់រយសិភៅហើយខ្ញុំបានចំណាយលុយគឺខ្ញុំគិតថាដល់ខ្ទង់ពាន់ហើយដើម្បីអានសិភៅបាទចា៎តែសិភៅហ្នឹងបានផ្លាស់ប្ដូរជីវិតរបស់លោកយ៉ាងណាខ្លះបាទជាក់ស្ដែងគឺខ្ញុំកើតនៅក្នុងគ្រួសារក្រីក្រមួយហើយខ្ញុំបានទទួលអាហារូបករណ៍មកបន្តការសិក្សាជំនាញវិស្វករនៅសាលាតិចណូក៏ដោយសារតែអង្គការហ្នឹងដែរអញ្ចឹងសួរថាសំណួរសួរថាតើសិភៅដើរតួសំខាន់ទេក្នុងការផ្លាស់ប្ដូរជីវិតខ្ញុំខ្ញុំគិតថាដើរតួសំខាន់មែនទែនហេតុអីពីព្រោះយើងដឹងហើយថាអ្វីដែលយើងរៀនសូត្រនៅសាលាកម្មវិធីសិក្សាចំណេះទូទៅនៅសាលាហ្នឹងគឺវាគ្រប់គ្រាន់ទេសម្រាប់យើងទាំងអស់គ្នាជាពិសេសសម្រាប់ខ្ញុំផ្ទាល់អញ្ចឹងខ្ញុំជ្រាបពេលដំណេកពីការសិក្សាពេលយប់ពេលចុងសប្តាហ៍ឬពេលដំណេកអីផ្សេងៗទៀតថ្ងៃបុណ្យថ្ងៃហ្នឹងគឺខ្ញុំតែងតែអានសិភៅមែនទែនព្រោះតាមរយៈអានសិភៅនឹងធ្វើឲ្យខ្ញុំបានទទួលចំណេះដឹងថ្មីថ្មីជាច្រើនដែលគ្មានបង្រៀននៅក្នុងសាលាឬក៏គ្មានបុគ្គលណាដែលអាចចែករំលែកជាមួយខ្ញុំបានប៉ុន្តែខ្ញុំអាចស្រូបយកចំណេះដឹងទាំងនោះតាមរយៈការអានពីមួយទំព័រទៅមួយទំព័រពីមួយក្បាលទៅមួយក្បាលហើយការអាននឹងបានធ្វើឲ្យខ្ញុំខ្លាចជាមនុស្សរងថ្ងៃខ្ញុំអាចនិយាយថាជាមានអំណាចផ្នែកខាងចំណេះដឹងខ្ញុំអាចដឹងច្រើនអំពីប្រទេសកម្ពុជាអំពីបញ្ហាក្នុងតំបន់បញ្ហាក្នុងពិភពលោកហើយខ្ញុំមានព័ត៌មានច្រើនក្នុងការធ្វើសកលសម្រាប់ចិត្តអីផ្សេងៗសម្រាប់ជីវិតរបស់ខ្ញុំទាំងការសិក្សាទាំងការងារទាំងការរស់ស៊ីនិងទំនាក់ទំនងជាដើមបាទសិភៅប្រភេទអីដែលលោកបញ្ញាចូលចិត្តអានបាទចំពោះសិភៅដែលខ្ញុំចូលចិត្តអានជាងគេគឺសិភៅទី1តាក់ទងនឹងការអភិវឌ្ឍខ្លួនបាទអភិវឌ្ឍបុគ្គលិកលក្ខណៈយើងហៅនិយាយថា personal development ហើយព្រោះខ្មែរយើងខ្ញុំគិតថាត្រូវការនឹងមែនទែនជាពិសេសយុវជនខ្មែរយើងចំនួនក្រោយហ្នឹងគឺត្រូវការធ្វើម៉េចអានសិភៅឲ្យច្រើនតើត្រូវនឹងការអភិវឌ្ឍខ្លួនហ្នឹងដើម្បីធ្វើយ៉ាងណាឲ្យខ្លួនខ្លះដូចជាធនធានមនុស្សដែលល្អមានទាំងចំណេះដឹងរៀននៅសាលាចំណេះដឹងក្នុងសង្គមចំណេះដឹងតើត្រូវនឹងការអភិវឌ្ឍខ្លួនទៅខ្លះជាមនុស្សពេញលេញមានក្រមសីលធម៌ចេះទំនាក់ទំនងលក្ខណៈហើយសិភៅមួយទៀតដែលខ្ញុំចូលចិត្តអានមែនទែនគឺសិភៅតើត្រូវនឹងភាពជាអ្នកដឹកនាំពីព្រោះខ្ញុំទៅថ្ងៃអនាគតខ្ញុំមានសបិនចង់ខ្លះទៅជាអ្នកដឹកនាំចំនួនក្រោយដូច្នេះវាចាំបាច់ណាស់ដែលខ្ញុំប្រឡូកផ្ទាល់នៅក្នុងវិស័យដឹកនាំតាំងពីកិច្ចការផ្ទាល់ខ្លួនតាំងពីដឹកនាំខ្លួនឯងដឹកនាំគ្រួសារដឹកនាំស្ថាប័នតូចតូចជាដើមហ្នឹងអញ្ចឹងខ្ញុំប្រឡូកផ្ទាល់នៅក្នុងសង្គមហ្នឹងដឹកនាំជាក់ស្ដែងវាអត់ទាន់គ្រប់គ្រាន់ទេដូច្នេះខ្ញុំដាច់ខាតត្រូវអានសិភៅតទៅនឹងភាពជាអ្នកដឹកនាំដើម្បីទទួលបានចំណេះដឹងផ្សេងៗបន្ថែមទៀតយកមកអនុវត្តជាក់ស្ដែងបាទហើយសិភៅ
មួយទៀតដែលខ្ញុំចូលចិត្តអានគឺតើតើនឹងប្រវត្តិសាស្ត្រពីព្រោះខ្ញុំជាមនុស្សអ្នកដែលចង់ចេះចង់ដឹងខ្ញុំតែឆ្ងល់តាមពីក្មេងមកខ្ញុំសួរសំណួររហូតខ្ញុំសួរថាហេតុអីបានរឿងនឹងកើតឡើងហេតុអីបានរឿងនឹងកើតឡើងអញ្ចឹងខ្ញុំដើម្បីឆ្លើយសំណួរនឹងបានក្រៅពីសួរក្រៅពីជជែកពិភាក្សាជាមួយអ្នកដតីជាពិសេសជាមួយបញ្ញវន្តខ្មែរដតីទៀតនឹងខ្ញុំចំណាយពេលអានទៅលើសភៅប្រវត្តិសាស្ត្រអីផ្សេងៗនឹងដើម្បីយើងសិក្សាអំពីបញ្ហាទាំងឡាយណាដែលកើតឡើងនៅក្នុងអតីតកាលដើម្បីយើងមកធ្វើការសម្រេចចិត្តនៅពេលដែលយើងចូលទៅដឹកនាំនៅក្នុងស្ថាប័នណាមួយនៅពេលដែលយើងខ្លាចទៅជាអ្នកដឹកនាំនៅក្នុងថ្ងៃអនាគតបាទចា៎បើតាមនាងខ្ញុំដឹងលោកបញ្ញាមានប្រវត្តិក្រីក្រហើយនៅខេត្តបន្ទាយមានជ័យប៉ុន្តែតាមរយៈសិភៅហ្នឹងបានធ្វើឲ្យលោកមានចំណេះដឹងមកប្រៀបធៀបទៅកូនអ្នកមានដែរទេឬមួយក៏យ៉ាងមិនដែរបាទខ្ញុំគិតថាដោយសារសិភៅហ្នឹងឯងហើយខ្ញុំមិនជាមានថាខ្ញុំបន្តូចចិត្តទេខ្ញុំអាចនិយាយថាខ្ញុំអាចប្រសើរជាងកូនអ្នកមានមួយចំនួនទេពីព្រោះនៅក្នុងគ្រួសារខ្លះយើងចាក់ស្ដែងខ្ញុំនិយាយនេះមិនមែនវាបហាគ្រួសារអ្នកមានទេប៉ុន្តែគ្រាន់តែចង់និយាយថាឪពុកម្ដាយមួយចំនួនគាត់នៅក្នុងគ្រួសារអ្នកមានគាត់មានឲ្យកូនចៅរៀនតែអំពីមានថាពេលខ្លះឲ្យសឹងនឹងឲ្យរៀនពីភាសាអង់គ្លេសឬក៏ភាសាបារាំងជាដើមតែសប្ដាហ៍ថ្ងៃភាសាអង់គ្លេសហ្នឹងគាត់ឲ្យចេះតែភាសាហ្នឹងហើយគាត់បង្រៀនតែភាសាហ្នឹងហើយគាត់រវល់ពេលខ្លះគាត់និយាយភាសាអង់គ្លេសភាសាបរទេសជាមួយកូនគាត់ទៀតភាសាខ្មែរក៏គាត់មិននិយាយប្រហែលទៀតណាគាត់និយាយដើម្បីគាត់គិតថាកូនចៅប្រកែជាដើមហ្នឹងហើយមួយទៀតហ្នឹងគឺឪពុកម្ដាយខ្លះគាត់មិនមានពេលគ្រប់គ្រាន់ក្នុងការតាមដានកូនអំពីការសិក្សារបស់កូនទេអញ្ចឹងកូនខ្លះគាត់ប្រកែតែភាសាទេតាមអ្វីដែលខ្ញុំជួបជាក់ស្ដែងនិងតាមអ្វីដែលមិត្តភ័ក្ដិរបស់ខ្ញុំគាត់រៀបរាប់ប្រាប់ព្រោះគាត់ធ្វើការជាសាស្ត្រាចារ្យដូចគ្នាអញ្ចឹងគឺឪពុកម្ដាយមួយចំនួនគឺមិនបានតាមដានកូនចៅជាក់លាក់អញ្ចឹងទៅកូនចៅមានតែចំណេះដឹងតិចតួចណាតាក់ទងនឹងសង្គមរបស់ខ្លួនព្រោះគាត់អត់មានទម្លាប់នៃការអានអញ្ចឹងឆ្លៀតឱកាសហ្នឹងគឺគាត់ខ្ញុំចង់មានថាជំរុញមកដល់ឪពុកម្ដាយទាំងឡាយមានថាយើងមានតែបដោតទៅលើការរស់ស៊ីការអីទេរហូតដល់យើងភ្លេចមើលកូនចៅរបស់យើងពីព្រោះពេលខ្លះគាត់មានថាចំណេះដឹងគាត់តាក់ទងនឹងសង្គមរបស់ខ្លួនជាពិសេសសិលធម៌ក្រមសិលធម៌ឯការនិយាយស្ដីកិច្ចការរបស់គាត់ហ្នឹងគឺមានកម្រិតទាបមែនទែនអានេះខ្ញុំមិនសម្ដៅទៅលើគ្រួសារទាំងអស់ពីព្រោះបើពួកអីពួកគ្រួសារមួយចំនួនគឺឪពុកម្ដាយហ្នឹងព្យាយាមអប់រំគាត់តាំងពីតូចព្រោះគាត់ជាមនុស្សដែលមានក្រមសិលធម៌មានចំណេះដឹងអីហ្នឹងតាំងពីក្មេងមកសម្រាប់លោកបញ្ញាវិញចាត់ទុកសិភៅជាអ្វីដែរខ្ញុំសភៅមានតម្លៃណាស់សម្រាប់ជីវិតរបស់ខ្ញុំបាទខ្ញុំហ៊ាននិយាយថាសភៅគឺជាទ្រព្យសភៅគឺជាលុយហើយសភៅគឺជាមិត្តដ៏ល្អសភៅជាគ្រូដ៏ល្អហើយជីវិតខ្ញុំមកដល់ថ្ងៃនេះបើគ្មានសភៅទេប្រហែលជាមានថាខ្ញុំប្រកាសជាលំបាកបន្តិចហើយក្នុងការជីវិតជាក់ស្ដែងណាក្នុងការរស់លុយកាក់ក្នុងការមានគូសាមួយជីវភាពដែលប្រសើរណាក្នុងការមានមិត្តភក្តិដែលល្អប្រហែលជាពិបាកបន្តិចហើយតែចំណេះដឹងបានជួយឲ្យខ្ញុំមានថ្ងៃនេះដូច្នេះខ្ញុំអាចនិយាយថាសិភៅគឺជាមិត្តដែលល្អជាគ្រូដែលល្អជាទីប្រឹក្សាដែលល្អរបស់ខ្ញុំបាទ